នេះពិបាកចិត្តរឿងកូនអត់មកលេងហ្មងទេឆ្ងល់កូនកូនមីងអញខែចូលឆ្នាំទៀតអត់មានគិតម៉ែឪអត់គិតមកលេងផ្ទះអីអត់ដូចប្អូនខ្ញុំបើប្អូនខ្ញុំមកតាំងពីម្សិលមិញ បាច់ចាំទេម៉ែអើយតាមកឃើញហើយតែមិនស្រួលឆ្នាំហ្នឹងគេមិនបានមកផង ម៉ែមិនច្បាស់ដែរហ្នឹងទេតែគេច្រើនដងហើយគេប្រាប់ថាចាំមើលសិន ជាមួយខ្ញុំទេសួរម្ដងមើល អត់ស្អីរួចផ្ទះហើយស្ងាត់ម៉េះហ៎ចាំមិនប្អូនប្អូនឯងអត់ទាន់មកដល់ទេ នៅបង ចុះពុកឯងអីគាត់មកនៅ នៅ អីហើយថ្ងៃហ្នឹងអត់ទាន់មកដល់ទៀតចូលឆ្នាំស្អែកកាន់ស្អែកលើហើយហើយមីងមុខក្រៀមក្រៀមកើតអីមីង អត់មានកើតអីទេក្មួយ នេះពិបាកចិត្តរឿងកូនអត់មកលេងហ្មងទេឆ្ងល់កូនកូនមីងអញខែចូលឆ្នាំទៀតអត់មានគិតម៉ែឪអត់គិតមកលេងផ្ទះអីអត់ដូចប្អូនខ្ញុំបើប្អូនខ្ញុំមកតាំងពីម្សិលមិញហ៎និយាយថាបងប្អូនខ្ញុំកាត់តញូណាស់មីងហើយបើថាខែបនខែទៀនចេះណាអត់ដែលភ្លេចម៉ែឪទេមកលេងហើយសុំបីកូនមីងយ៉ាន បងស្នាបានហើយពីណាគេសួរ បងគ្រាន់តែប្រាប់តាហើយឯងទៅមកពីផ្សារមែនបានអីខ្លះ ខ្ញុំទិញភេសជ្ជៈទិញផ្លែឈើអីដាក់សែនចូលឆ្នាំហ្នឹងណា អាយយអីលេងឆ្នាំហ្នឹងឯងចូលឆ្នាំមួយភេសជ្ជៈរបស់ខ្មែរយើងទាំងអស់ចឹងហ្មងមានតាំងទឹកក្រូចទឹកសុទ្ធអីអានេះដាស់សារ៉ូតាដាស់សារ៉ូអត់ជាតិស្ករទៀតអត់សុំមួយហ៎អីឆ្ងាញ់មែនទិញនៅណា ទិញនៅផ្សារបងកន្លែងណាក៏គេមានលក់ដែរ ហើយមានវ៉ាន់ទេ មានដាស់គេមានរង្វាន់រថយន្ត Mitsubishi Xpander ស៊េរីថ្មីម៉ូតូ Honda Dream មានតាំងទូរស័ព្ទដៃ Samsung Galaxy A55 តន់អស់ហើយណានៅមានរង្វាន់លុយ8888ដុល្លារហើយនៅមានឱកាសឆ្នាំរង្វាន់លុយសុទ្ធច្រើនទៀតហ៎ហើយជាពិសេសហ่ะបងឱកាសបុណ្យចូលឆ្នាំខ្មែរហ្នឹងណាបើសិនជាយើងកោះកវលកំប៉ុងដាស់ឃើញរូបនំអន្សមណាយើងអាចបដូរបានទឹកប្រាក់99ដុល្លារបើសិនជាបានរូបក្អមវិញណាកាន់តែសំណាងហ្មងបដូរបានទឹកប្រាក់2099ដុល្លារនោះ អូយវ៉ាន់ច្រើនម៉េះអូយបងសុំ4 5កំប៉ុងទៅផ្ទះណាអូនបងទៅវិញទេណា ហើយឯងទិញយកមកដាក់សែនចូលឆ្នាំមិនទាន់បានសែនផងមនុស្សអីអត់របៀបចឹង បងអីស្អែកហ្នឹងយើងទៅស្រុកម៉ោងប៉ុន្មាន បងប្រហែលមិនបានទៅទេអូនអើយឆ្នាំហ្នឹងបងនៅជាប់ការងារគេមកកណោមិនទាន់ហើយហើយផងហើយណាមួយពួកម៉ាក់បងណាត់ទៅជុំគ្នានៅស្រុកវាផងគេហៅរហូតមិនដែលបានទៅផងប៉ុន្តែចាំបងផ្ញើលុយទៅជូនពុកម៉ែផងភាសាខានទៅស្រុកយូរដែរហើយខានឯងចេញទៅថ្ងៃណា ទៅស្អែកបងម៉ែវាសួរម៉ែ នឹកណាកូនកំពុងតែនឹកផងមើលបវលឲ្យម៉ែមើលតិចមើលទៅបាត់ប្រហែលខែកំងស្ដោកត្មងនេះ បងវាសួរចានឹកនេះម៉ែស្អាតណាស់ ចាញ់ប្អូនបងឯងទៅនៅភ្នំពេញឥឡូវឡើងសណែម៉ែ អញ្ចឹងអញ្ចឹងបងប្រុសកូនគេអត់មកជាមួយកូនទេហ៎ អូគាត់អត់បានមកទេម៉ែព្រោះគាត់រវល់ហ៎ អេវ៉ាន់ទៅមកដល់មែនអូន ចាបងទៅមកដល់មុនហ្នឹង ហើយមិនដែរនឹងពេញសុខសប្បាយអត់ហើយធ្វើការអីប្រាក់ខែម៉ា បងខ្ញុំមកដល់ភ្លាមសួររឿងប្រាក់ខែភ្លាមហ្មង នេះខិនតែចឹងសោះចាំបាច់លាក់ដែរអូនបងមិនមែនមកសុំលុយអូនឯងចាយណាបងគ្រាន់ចង់ដឹងសុខទុក្ខថាអូនឯងនៅភ្នំពេញនឹងធ្វើការអីបានប្រាក់ខែម៉ានអីម៉ានចឹងណា បងស្នាការងារអីគេបងបងឯងអាប្រកាសលើហ្នឹងដែលត្រូវមកជីកឬជីកគល់គ្រឿងប្អូនខ្ញុំប្រាក់ខែប្រហែលនេះ បងគ្រាន់សួរសុខទុក្ខលេងធម្មតាតាបែកគ្នាយូរអ្នកភូមិមួយគ្នាអូនហើយម្យ៉ាងបងស្មានថាឆ្នាំហ្នឹងអវ៉ាន់អត់មកលេងផ្ទះផងហើយចុះរត់ហ៎អត់មកឯង ប្អូនខ្ញុំវារវល់អត់បានមកឯងហើយមិញ កុំចេះកុហកអត់ស្អីចូលឆ្នាំណាគេធ្វើការអឺតិចវាមានសងសាសងអីទៅសុកខាងសងសាវាបាត់ដឹង បងស្នាមាត់ម៉ែវាមិនហ្នឹង ហើយបងនិយាយអីខុសគ្រាន់តែបងនិយាយការពិតហ្នឹងខុសដែរអូនបងសុំអាយម្ដងសុំម្ដងទៀត តើបងនេះជួយខ្ញុំ ណា ណែបងអញជួយអីអត់ អត់ទេណែចង់អាហ្នឹងបងហេបនេះផ្កាវាស្អាតឆ្នាំថ្មី អាវ៉ាន់យ៉ាងស្អីកូនអើយកូននឹកណា នឹកអើ អើគាត់ឯងរៀបចំសម្រាប់ចូលឆ្នាំហ្នឹងកូនណាអឺឯណាម៉ែកូន ម៉ែនៅក្រោយអើអូយបើសិនម៉ែដឹងថាឪម៉ែនឹងសប្បាយចិត្តមិនទេតោះអើ អត់ទៅកូនទៅ តើតើយើខ្ញុំជួយយបាទអូយអីបានឪធ្ងន់តែនេះ និយាយថាបងប្អូនខ្ញុំកាត់តញូណាស់មីងហើយបើថាខែបនខែទៀតចេះអត់ដែរព្រឺម៉ែឪទេ អញ្ចឹងអញ្ចឹងបងប្រុសកូនគេអត់ឲ្យជាមួយកូនទេ អូគាត់អត់ដល់ខែគាត់រវល់ហ៎ លោរត់អនឯងណាណា ខ្ញុំពងទៅតាកែវបង ហើយអនឯងទៅតកៅទៅអីខែងតែអនឯងនៅកំពង់ស្ពឺតាអី ខ្ញុំទៅលេងផ្ទះពូម៉ាក់ខ្ញុំបងឆ្នាំហ្នឹងប្រហែលខ្ញុំអត់បានទៅលេងស្រុកទេខ្ញុំបានផ្ញើលុយតាដាវ៉ាន់ជូនពួកគាត់ខ្លះហើយតាបង រឿងហ្នឹងបងដឹងហើយដាវ៉ាន់បានប្រាប់បងខ្លះហើយតែបងគ្រាន់តែចង់រំលឹកអនឯងឯងគ្រាន់អនឯងភ្លេចពុកម៉ែយើងកាន់តែចាស់មួយឆ្នាំទៀតទៅហើយអូនណាអូនឯងគិតថាម៉ែសប្បាយចិត្តហើយចង់បានលុយហ្នឹងមែនម៉ែគាត់មិនមែនសប្បាយចិត្តចង់បានលុយអនឯងហ្នឹងទេតែគាត់នឹកកូនប្រុសរបស់គាត់អនឯងដឹងអត់មួយថ្ងៃមួយថ្ងៃឲ្យតែសលេងម៉ូតូរត់កាត់មុខផ្ទះហ่ะម៉ែគាត់រត់ទៅមើលគ្រប់ពេលពុកនៅជួរមុខអត់សូវមានពេលមកផ្ទះទេគាត់មកលេងបានតែប្រហែលថ្ងៃទេ បាទបងចាំពេលតនេចាំខ្ញុំទៅលេងពួកគាត់បង ធំហើយអូនត្រូវចេះគិតខ្លួនឯងថាធ្វើមិនសមធ្វើមិនមិនសមកុំចាំដល់មានពេលកុំចាំដល់តនេអូនប្រយ័ត្នហួសពេលស្ដាយក្រោយប្រយ័ត្នហួសពេលស្ដាយក្រោយ អូកូនតាកូន ឲ្យពរកូនតែឯង អឺសាធុសាធុណាខែមុនសន្នដៅកូនបានផ្ដល់ទៀនមកឲ្យម៉ែមកឲ្យពុកសូមអធិបដាឆ្នាំថ្មីនេះជួយតាមថែអាសាកូនទាំងពីរសូមឲ្យកូនបានសេចក្តីសុខដូចចម្រើនណាកូនណា ចាសា ហេ ធុ ពុកវា សាធុ កូន3នាក់កូនប្រុសមួយទៀត អូដឹងហើយតែកូនម្នាក់ទៀតគេមិនទាន់មក អរគុណហើយកូនកូន អូទៅមួយស្នា អីយ៉ាអូយជុំគ្នាល្អម៉េះចុះហាបាត់អរិទ្ធ ប្អូនខ្ញុំវារវល់ ណារវល់រាល់ឆ្នាំទេអេពូមកដល់ពីកាពូ មកពីរថ្ងៃហ្នឹងហ្ម ខ្ញុំស្មានតែឆ្នាំហ្នឹងពូឯងអត់មកទៀតអីតើហើយចុះមកឆ្នាំហ្នឹងបានប៉ុន្មានថ្ងៃពូ អើយស្អែកខាត់ស្អែកត្រឡប់ទៅវិញហើយក្មួយហើយពូសូត្រទៅទៅផ្លាស់ប្ដូរបងប្អូនយើងដែលឈរជើងនៅជួរមុខនោះឲ្យគ្នាបានត្រឡប់មកលេងស្រុកផងហ្នឹងណា អុយល្អដែរពូណាសរសើរជុំគ្នាល្អបាត់តែអរិទ្ធមួយអាហ្នឹងរត់តាមស្រីបាត់ឲ្យដឹង ស្នាថៃមួយថ្ងៃហ្នឹង បងនិយាយលេងតើ ម៉ែអឺនោះកូនមកល្មមហើយមកកូនមកអើយកំពុងនិយាយដើមកូនឯងអាយុវែងណាកូន